ទឹកចិត្តពុកម៉ែចាស់សាធុសាធុពុកម៉ែត្រេកត្រអាលពន់ពេកកតញ្ញូបុណ្យចិត្តកាយសាយសុខដោយពុទ្ធមន្តកូនរំលឹកគុណដល់ពុកម៉ែពុកម៉ែជ្រេះចាស់ណាស់ហើយកូនខ្លួនស្វិតស្រពោនឈឺគ្មានលហែដើរដេកហូបចុកក៏យ៉ាដែរចិត្តកាយពុកម៉ែខ្សោយទាំងគ្រប់ស្ដាយចិត្តស្ដាយកាយខ្លាចជាស្ពឹកភ្លេចភ្លាំងផ្លត់ផ្លឹកផ្លើស្ទើរឡប់ស្ដាយទោះដើរដេកត្រូវច្រែងតបស្ដាយសពស្ដាយគ្រប់ស្ដាយខ្លួនចាស់កាយខ្សោយចិត្តខ្សត់អត់ស្មារតីរឿងរាវចាស់ថ្មីចាំមិនច្បាស់ភ្លេចមុខភ្លេចក្រោយពិបាកណាស់ធัวរៀនថ្មីចាស់មិនចងចាំកូនហើយរៀនធัวកុំចាំចាស់ស្វាធ្យាយឲ្យណាស់ម៉ែពុកផ្ដាំផ្លូវបន់កូនបើកជាប្រចាំផ្លូវអកុសលកម្មបាត់ឲ្យចិត្ត